សហរដ្ឋអាមេរិកប្រកាសផ្តល់ជំនួយយោធាក្នុងកញ្ចប់ថវិកា 2,300 លានដុល្លារសហរដ្ឋអាមេរិកថែមទៀតហើយទៅឲ្យអ៊ុយក្រែនសហរដ្ឋអាមេរិកក្រុមរដ្ឋការរបស់លោកប្រធានាធិបតីជូបៃដិនប្រកាសពីការផ្តល់ជំនួយថែមទៀតហើយទៅឲ្យអ៊ុយក្រែនលើកនេះមានទំហំសាច់ប្រាក់2,300លានដុល្លារសហរដ្ឋអាមេរិកនេះបើយោងតាមការអះអាងរបស់រដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកលោកអូស្ទីនដែលស្រង់មកចុះផ្សាយដោយបណ្ដាញផ្សាយព័ត៌មាន CNN របស់សហរដ្ឋអាមេរិកលោកលោកអូស្ទីនបានថ្លែងថាកញ្ចប់ជំនួយថ្មីនេះនឹងផ្ដល់ទៅឲ្យអ៊ុយក្រែនជាជំនួយយោធានេះវាមានប្រព័ន្ធការពារដែនអាកាសវាមានគ្រាប់មីស៊ីលបាញ់ទម្លាក់គ្រាប់មីស៊ីលនិងគ្រាប់កំភ្លើងជាច្រើនទៀតដែលផលិតចេញពីរោងចក្ររបស់សហរដ្ឋអាមេរិកយោងតាមលោកលោកអូស្ទីនដែលបានថ្លែងដូចនេះនៅក្នុងជំនួបមួយជាមួយនឹងរដ្ឋមន្ត្រីការពារជាតិនៃប្រទេសអ៊ុយក្រែនរូស្តាមអ៊ុំមីរ៉ោដែលបានបញ្ជាក់ថាកញ្ចប់ជំនួយនេះស្ថិតនៅក្នុងកម្មវិធីជំនួយរបស់មន្ទីរពេនតាហ្គោនហើយនឹងផ្ដល់ជំនួយលើកក្រោយបន្ថែមទៀតនេះក៏មានអាវុធផងដែរគឺអាវុធដើម្បីកំទេចរុក្រោះលោកឡូស្ទីនបានបញ្ជាក់ទៅកាន់បណ្ដាញផ្សាយព័ត៌មានទូរទស្សន៍ CNN ថាវាជាផែនការរបស់សហរដ្ឋអាមេរិកដែលត្រូវបន្ថែមជំនួយកញ្ចប់ថ្មីទៀតនេះក្នុងនោះមានប្រព័ន្ធមីស៊ីលប៉ាត្រីយ៉ូតប្រព័ន្ធមីស៊ីលណាំសាំដែលត្រូវផ្ដល់ទៅឲ្យអ៊ុយក្រែនភ្លាមៗដើម្បីឲ្យអ៊ុយក្រែនដំឡើងអាវុធប្រភេទនេះការពារលំហអាកាសរបស់ខ្លួនក្នុងទំហំសាច់ប្រាក់ 2,300 លានដុល្លារសហរដ្ឋអាមេរិកនេះវានៅក្រុមកម្មវិធីមួយគេហៅថាកម្មវិធីផ្ដល់ជំនួយរបស់អ៊ុយក្រែននេះគឺរដ្ឋាភិបាលរបស់លោកប្រធានាធិបតីជូបៃដិនត្រូវបញ្ជាទិញអាវុធពីរោងចក្រផលិតអាវុធនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនលោកបានបញ្ជាក់ថាកញ្ចប់ជំនួយថ្មីនេះវាក្នុងទំហំសាច់ប្រាក់ជិត 61,000 លានដុល្លារសហរដ្ឋអាមេរិកដែរសភារបស់សហរដ្ឋអាមេរិកបានអនុម័តកាលពីថ្ងៃទី23មេសាឆ្នាំ2024នេះក្រោយពីយឺតយ៉ាវរយៈពេលជាច្រើនខែមកនេះហើយវាជាកាតព្វកិច្ចរបស់រដ្ឋាភិបាលលោកជូបៃដិនក្នុងការធ្វើសេចក្តីសម្រេចចិត្តទាំងឡាយបញ្ជូនជំនួយទៅឲ្យអ៊ុយក្រែនថ្មីៗនេះសហរដ្ឋអាមេរិកបានបង្កើនការផ្តល់ជំនួយយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែនជាជំនួយយោធាមានគ្រាប់កំភ្លើងធំគ្រាប់មីស៊ីលមានអាវុធបាញ់ទម្លាក់យន្តហោះគឺមីស៊ីល Stinger មានមីស៊ីល Swilasma បាញ់កំទេចរុក្រោះ Javelin ផងដែរមានកំភ្លើងធំរាប់ម៉ឺនសែនគ្រាប់អ្វីដែលសំខាន់បំផុតនោះគឺសហរដ្ឋអាមេរិកផ្ដល់ជំនួយគ្រាប់មីស៊ីលអាតាប់ជាគ្រាប់មីស៊ីលបាលីស្ទិកវារត់បានពី300គីឡូម៉ែត្រទៅ500គីឡូម៉ែត្រហើយគ្រាប់មីស៊ីលនេះហើយដែលនាំឲ្យរុស្ស៊ីប្រតិកម្មយ៉ាងខ្លាំងទៅលើទីក្រុងវ៉ាស៊ីនតោនដោយចាត់ទុកថាសហរដ្ឋអាមេរិកកំពុងតែធ្វើសង្គ្រាមផ្ទាល់ជាមួយនឹងរុស្ស៊ីហើយបើទោះជាសហរដ្ឋអាមេរិកផ្ដល់ជំនួយយោធាទៅឲ្យអ៊ុយក្រែនក៏ដោយព្រោះចំនួនទាំងនេះតបអ៊ុយក្រែនបានវាយប្រារមកលើទឹកដីរបស់រុស្ស៊ីហើយបាញ់សម្លាប់ពលរដ្ឋរុស្ស៊ីទៀតផងពួកមន្ត្រីសេតាវីមានម្នាក់បានប្រាប់បណ្ដាញផ្សាយព័ត៌មាន CNN ថាប្រទេសជាច្រើនមានការកោតសរសើរចំពោះសេចក្តីសម្រេចចិត្តរបស់រដ្ឋាភិបាលរបស់លោកជូបៃដិនក្នុងការធ្វើសេចក្តីសម្រេចចិត្តយ៉ាងលឿនចំពោះការផ្ដល់ជំនួយយោធាទៅឲ្យអ៊ុយក្រែនដែលគេថាបើសហរដ្ឋអាមេរិកយឺតយ៉ាវថែមទៀតនោះពេលនោះប្រសិនបើសភារបស់អាមេរិកមិនផ្ដល់សេចក្តីសម្រេចពេលនោះហើយនឹងធ្វើឲ្យអ៊ុយក្រែនទន់ដៃយ៉ាងខ្លាំងហើយក៏អាចផ្ដល់ឲ្យរុស្ស៊ីវាយផ្ដួលរំលំរដ្ឋាភិបាលអ៊ុយក្រែនបច្ចុប្បន្ននេះផងដែរមន្ត្រីរបស់សេតាវីមានរូបនេះអះអាងថាជំនួយរបស់រដ្ឋការរបស់លោកជូបៃដិនដែលទទួលបានការកោតសរសើរពីសម្ព័ន្ធភាពនោះវាបានឆ្លើយតបភ្លាមៗក្នុងការដែលរុញទ័ពរុស្ស៊ីមិនឲ្យមានល្បឿនលឿនចូលដែនដីអ៊ុយក្រែនដូចទីតែការប្រកាសជំនួយនេះធ្វើឡើងតែប្រមាណសម្រាប់ប៉ុណ្ណោះបន្ទាប់ពីសហរដ្ឋអាមេរិកនិងអ៊ុយក្រែនចុះហត្ថលេខាសន្តិសុខទ្វេភាគីជាមួយគ្នាដែលមានរយៈពេល10ឆ្នាំហើយសហរដ្ឋអាមេរិកនៅក្នុងកិច្ចប្រជុំនេះគឺជាអ្នកផ្ដល់ជំនួយដ៏ធំទៅឲ្យអ៊ុយក្រែនមិនតែប៉ុណ្ណោះសហរដ្ឋអាមេរិកស្វែងរកក្រុមហ៊ុនមួយចំនួនទៅផលិតអាវុធផ្ទាល់នៅលើទឹកដីអ៊ុយក្រែនទៀតផងការផ្ដល់ជំនួយរបស់សហរដ្ឋអាមេរិកក្នុងទំហំសាច់ប្រាក់2,300លានដុល្លារសហរដ្ឋអាមេរិកដែលបន្ថែមលើសាច់ប្រាក់6,000លានដុល្លារសហរដ្ឋអាមេរិកដែលផ្ដល់ទៅឲ្យអ៊ុយក្រែនទៅហើយនោះគឺធ្វើឡើងមុនពេលដែរនិរន្តរនៃអង្គការយោធា NATO ត្រូវប្រជុំគ្នានៅលើទឹកដីនៃសហរដ្ឋអាមេរិកនៅទីក្រុង Washington ពីថ្ងៃទី9កក្កដាសប្តាហ៍ក្រោយនេះ
លោកឡយអូស្ទីនប្រមុខការពារជាតិសហរដ្ឋអាមេរិកបានថ្លែងថាសន្និសីទកំពូលនៃមេដឹកនាំអង្គការយូធីណាតូនៅលើទឹកដីសហរដ្ឋអាមេរិកលើកនេះនឹងនិយាយយោងអំពីថាតើសមាជិកភាពរបស់អ៊ុយក្រែនចូលណាតូអាចបានដែរឬទេបន្ទាប់ពីប្រកាសផ្តល់ជំនួយកញ្ចប់ថវិកាដ៏ធំមួយថែមទៀតរបស់សហរដ្ឋអាមេរិកនេះរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនអេមេរ៉ាល់បានថ្លែងអរគុណលោកឡយអូស្ទីនចំពោះការគាំទ្ររបស់លោកដែលបាននិយាយថាអ៊ុយក្រែនប្រើប្រាស់ជំនួយរបស់សហរដ្ឋអាមេរិកមានប្រសិទ្ធភាពនៅពេលនេះគឺទប់ទល់ការវាយលុករបស់កងទ័ពរុស្ស៊ីលោកបានបន្ថែមថាលោកកំពុងតែសម្លឹងទៅរកលទ្ធភាពមួយដែលថាតើអនាគតអ៊ុយក្រែនជាសមាជិកនៃអង្គការ NATO បានដែរឬទេតែលោកសង្ឃឹមថាឆាប់ៗនេះអ៊ុយក្រែននឹងទទួលបានការអញ្ជើញមកចូលរួមកិច្ចប្រជុំនៃមេដឹកនាំអង្គការយោធា NATO នៅលើទឹកដីនៃទីក្រុង Washington សហរដ្ឋអាមេរិកនេះសហរដ្ឋអាមេរិកជាប្រទេសផ្ដល់ជំនួយធំបំផុតក្នុងចំណោមប្រទេសដែលជាសម្ព័ន្ធភាពអ៊ុយក្រែន53ប្រទេសសហរដ្ឋអាមេរិកគិតចាប់តាំងពីរុស្ស៊ីលុកលុយប្រទេសអ៊ុយក្រែនធ្វើសង្គ្រាមឈ្លានពានរបស់ប្រទេសជិតខាងមួយនេះនៅចុងខែកុម្ភៈឆ្នាំ2022នោះបើតាមការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មានសហរដ្ឋអាមេរិកអង្គថាសហរដ្ឋអាមេរិកបានបញ្ចេញកញ្ចប់ជំនួយទៅឲ្យអ៊ុយក្រែនរហូតដល់ជិត100,000,000,000សហរដ្ឋអាមេរិកហើយវាជាជំនួយដែលរដ្ឋាភិបាលរបស់លោកជូបៃដិនស្វាស្វែងសំសិទ្ធិនៃការផ្ដល់ជំនួយនេះពីសមាជិកសភារបស់សហរដ្ឋអាមេរិកអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាការដែលសហរដ្ឋអាមេរិកបង្កើនចំនួនយ៉ាងខ្លាំងគឺរដ្ឋការរបស់លោកជូបៃដិនទំនងលោកបារម្ភពីក្រោយការបោះឆ្នោតបារម្ភពីការអាចឡើងកាន់តំណែងបានវិញរបស់អតីតប្រធានាធិបតីដូណាល់ត្រាំដែលលោកដូណាល់ត្រាំជាបេក្ខជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋនោះលោកព្រមានថាលោកនឹងផ្អាកការផ្តល់ជំនួយឬបញ្ឈប់ការផ្តល់ជំនួយទៅឲ្យអ៊ុយក្រែនលោកដូណាល់ត្រាំបានថ្លែងនេះនៅលើវេទិកាមួយពិភាក្សាដេញដោលជាមួយនឹងលោកជូបៃដិននៃបណ្ដាញផ្សាយព័ត៌មានទូរទស្សន៍ CNN កាលពីសប្ដាហ៍មុនលោកដូណាល់ត្រាំប្រមានថាបើអ៊ុយក្រែនមិនសម្រេចបើកការចរចាជាមួយនឹងរុស្ស៊ីគឺបើលោកជាប់ឆ្នោតជាប្រធានាធិបតីសហរដ្ឋអាមេរិកឡើងវិញនោះលោកនឹងផ្អាកផ្ដល់ជំនួយភ្លាមទៅឲ្យអ៊ុយក្រែនត្រង់នេះហើយដែលគេថារដ្ឋការរបស់លោកជូបៃដិនបារម្ភខ្លាចតែមានការប្រែប្រួលការដឹកនាំនៅសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកនឹងធ្វើការបោះឆ្នោតតំណែងប្រធានាធិបតីនៅថ្ងៃទី5វិច្ឆិកាឆ្នាំ2024គូប្រជែងដែលគេរំពឹងថាគឺមានតែពីររូបប៉ុណ្ណោះគឺលោកជូបៃដិននិងលោកដូណាល់ត្រាំលោកជូបៃដិនជាប្រធានាធិបតីមកពីគណបកប្រជាធិបតេយ្យប៉ុន្តែអ្វីដែលសំខាន់នេះប្រទេសសម្ព័ន្ធភាពបច្ចឹមប្រទេសក៏បារម្ភផងដែរខ្លាចតែលោកត្រាំដូរជំហរខ្លាំងពេកវាប៉ះទង្គិចដល់ភាពខ្លាំងរបស់អង្គការយូធីណាតូផងដែរដែលអង្គការយូធីណាតូត្រូវពង្រឹងកម្លាំងរបស់សហរដ្ឋអាមេរិកយ៉ាងខ្លាំងក្នុងការបង្ក្រាបឥទ្ធិពលរបស់រុស្ស៊ីមកលើអឺរ៉ុបនេះអង្គការ NATO ត្រូវការកម្លាំងរបស់សហរដ្ឋអាមេរិកក្នុងការជួយការពារអធិបតេយ្យភាពរបស់ប្រទេសអ៊ុយក្រែនដែលធ្លាក់នៅក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនាពេលបច្ចុប្បន្ននេះលោកដូណាល់ត្រាំប្រកាសថាលោកនឹងធ្វើឲ្យមានសន្តិភាពសម្រាប់អ៊ុយក្រែនវិញនៅអំឡុងតែប្រមាណថ្ងៃប៉ុណ្ណោះនៃការចូលកាន់តំណែងរបស់លោកលោកដូណាល់ត្រាំក៏បានទាមទារឲ្យរុស្ស៊ីបញ្ឈប់ការធ្វើសង្គ្រាមលើទឹកដីអ៊ុយក្រែនហើយក៏ដកទ័ពចេញពីអ៊ុយក្រែនផងដែរលោកព្រមានទីក្រុងមូស្គូថាបើនៅតែធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនក៏លោកដូនចំហគឺសម្រាប់ផ្ដល់ជំនួយដូចនឹងរដ្ឋការរបស់លោកជូបៃដិនផកដែរនេះយ៉ាងណាការបោះឆ្នោតនៅថ្ងៃទី5វិច្ឆិកាឆ្នាំ2024នេះការជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកនេះតាមការស្ទង់មតិចុងក្រោយនេះគឺលោកដូណាល់ត្រាំនាំមុខលោកជូបៃដិនប៉ុន្តែគណៈបកប្រជាធិបតេយ្យកំពុងតែបារម្ភពីការចាញ់ឆ្នោតដោយសារតែសុខភាពនិងវ័យចាស់របស់លោកជូបៃដិនដែលធ្វើឲ្យអ្នកបោះឆ្នោតចម្រាញ់ផ្ទេរស្លឹកឆ្នោតទៅលោកដូណាល់ត្រាំនិយាយទៅសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនភាគធំបំផុតដែលកើតចេញពីកម្លាំងរបស់សហរដ្ឋអាមេរិកនិងរដ្ឋការរបស់លោកជូបៃដិនជាក់ស្ដែងនៅពេលដែលសហរដ្ឋអាមេរិកបន្ថែមជំនួយយោធាភ្លាមៗទៅអ៊ុយក្រែននាំឲ្យអ៊ុយក្រែនមានលទ្ធភាពក្នុងការទប់ទល់ការវាយលុកពីសំណាក់ប្រទេសរុស្ស៊ីបានរហូតដល់ទប់ទល់បានសមរភូមិដែលលាតសន្ធឹងលើទឹកដីអ៊ុយក្រែនដល់ទៅជាង1200គីឡូម៉ែត្រនោះ